អីជាក់ជាក់អញ្ចឹងឯងបានអាពុន2 3ឯងដឹងកក់ក្ដៅវែកទៅអេអាកូននៅវិញគឺឪវាកព្រីកព្រាអញ្ចឹងគិតរកប្រពន្ធរកអីអាកូឪវាទេបាទកូនក្បាច់អីអញ្ចឹងនេះអេភ្ញាក់នៅណាជ្រៅយ៉ែហើយឪមានការអីឪអេបើភ្ញាក់អីមិនបាច់ដេកឯងចង់មានរឿងចង់និយាយ ហើយឪឯងចង់និយាយអី អាអញចង់បានប្រពន្ធឯងយល់ទេឯងគេជាក់ជាក់ចឹងចង់បានភួយសាច់អានេះឯងជួយរកប្រពន្ធអញ2 3បើ ដេកនឹងរកប្រពន្ធស្អីទេឪចាស់ហើយហ្នឹងហ៎ អីមិនអញចាស់មែនតែចាស់ផុយអានេះឯងកំចង់មើងងាយអញហ៎ ចេះតែមានមកឪយប់ប្រលប់ឯងរកប្រពន្ធ ឯងវាចឹងមកកូនទូរស័ព្ទអត់ចេះគិតគូរដល់ឪវាទេឯង ទៅចាំស្អែកចាំដើរសួរគេឲ្យទៅ អីឯងជំឿឆ្អែកអាដារកប្រពន្ធអញថោកឯងជំឿទៅកូនភាសា បើភ្លើងផង ប្រាឪវាទៀតអាក្បាញ់អាជើម៉ែឯងកុំភ្លេចឯងស្អែកឯងថារកប្រពន្ធអញវិញ អូយថាខ្ញុំ លី ដឹង នៅ ហើយឪឯងសាំមែនតែខ្ញុំភ្លេចប្រពន្ធនេះយប់ប្រលប់អីឪឯងនៅណា បាទប្រហើយអញទៅនេះអេកុំភ្លេចរកប្រពន្ធអញណាលូនៅអញចង់បានប្រពន្ធអារកោកាយអើយកូនវារកប្រពន្ធអើអានោះរកដូចចិត្តមែនអើយចេញញញតែហ្មងឯងសួស្ដីគ្រូពេទ្យ បានសួស្ដីអីឲ្យចៅទៅមកពេទ្យទៀតហ៎ ចៅឪឯងប្រពន្ធអញអានេះប្រពន្ធអញ ទេអីខ្ញុំស្មានចៅយើងអឺនិយាយថាសុខភាពរបស់លោកតាគឺអូខេលោកតាគឺមានសុខភាពល្អទេជួយរួមបបរសត្វផងហ៎ បាទ អីចំពោះអានោះវិញក៏សុខភាពល្អដែរអាចមានកូនចៅអីបានណា អេម្ដាយអូនយប់ដឹងយើងបាច់ដេកទេណាអូនអរគុណគ្រូពេទ្យអរគុណ បាទតែត្រូវតមកនឹង3ខែសិនណាតា ហ៎ ត3ខែ អេថាម៉េចឯត3ខែបលប្រអញពឹកអីទៀតអានេះច្លាប់អញហ្មងទៅហើយ